ចាសសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះផងដែរនេះខ្ញុំធ្វើការណែនាំអំពីប្រភេទទូដាច់ Brand Hanmi ដែលមានទម្ងន់150គីឡូដែលជាប្រព័ន្ធសោចុចលីកូតណាបងប្អូនចាសសម្រាប់ការតានាទៅលើប្រព័ន្ធសោវិញគឺយើងមានការតានារហូតដល់ទៅ3ឆ្នាំជាប្រភេទទូដាច់ដែលនាំចូលមកពីប្រទេសកូរ៉េផ្ទាល់ចាសដែលអាចការពារភ្លើងបានរហូតដល់ទៅ2ម៉ោងកម្រិតសីតុណ្ហភាពគឺ1037អង្សាសេចាសបងប្អូនអាចកលែកមើលនៅខាងមុខទូខ្ញុំបានចាសម្រាប់នៅខាងមុខទូគឺយើងបំពាក់ទៅដោយកលឹង2ធំធំមកបងប្អូនសម្រាប់ក្រាស់សាច់ដែកវិញគឺក្រាស់ល្អធន់ក្នុងការប្រើប្រាស់ចាសម្រាប់នៅខាងមុខទូយើងគឺមានជាមួយនឹងប្រព័ន្ធសោម្ដុំហើយក៏មានជាមួយនឹងសោលុកហើយក៏មាននឹងដែកកាច់ចាសអញ្ចឹងបងប្អូនទាំងអស់គ្នាអាចកលែកទៅមើលខាងក្នុងទូខ្ញុំបានណាបងប្អូនចាសដើម្បីបើកទ្វារទូបានគឺយើងផ្ដើមដោយ startដាក់លេខកូដដែលយើងបានដាក់ឲ្យបញ្ចប់ដោយ enter បងប្អូនលើកដៃកាច់ឡើងលើមកគឺយើងអាចបើកទ្វារទូយើងបានហើយចាអញ្ចឹងបងប្អូនជាដំបូងគឺខ្ញុំបង្ហាញទៅជាមួយនឹងកលឹះមុនគេបងប្អូនចាចាបងប្អូនសម្រាប់កលឹះខាងនាងខ្ញុំវិញគឺមានបំពាក់តដោយទាំងសងខាងនេះគឺមាន4ខាងនេះ4ខាងនេះ4ហើយខាងលើនេះ2ចាសម្រាប់កលឹះគឺធំធំល្អធន់ក្នុងការបំផ្លាញបងប្អូនចាហើយសម្រាប់នៅខាងក្នុងទូយើងគឺមានដូចជាចាធ្នើមួយហើយក៏មានជាមួយនឹងកែកមួយសម្រាប់កែកគឺធំទូលាយអាចដាក់រក្សានៅទ្រព្យសម្បត្តិបងប្អូនដែលមានតម្លៃបានជាច្រើនយ៉ាងសម្រាប់ធ្នើខាងលើនេះគឺយើងអាចដាក់ត្រតម្ងន់បានធ្ងន់ល្អធ្នើនោះបងអាចស្រេតាមទីតាំងដែលបងបងឆ្លាញ់បានចាចាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានតម្រូវការចង់យកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅខាងក្រោមវីដេអូនោះបានចាសូមអរគុណ